អញ្ជើញកំឡោះក្រុមមុំលោកតាលោកយាយអ៊ំពូមីងមាទាំងប្រុសទាំងស្រីតាមតកមារហើយនឹងកមារីពួកយើងនៅព្រះសបាយអស់ដៃកុំពេកខ្វល់អីរឿងអត់កាន់កាឡើងរួមទាំងអស់គ្នាពួកយើងឡើងរួមសបាយទាំងអស់គ្នាកុំបណ្ដោយវេលាកុំនៅរុញរាពួកយើងវាយឡើងឡើងរងមកគ្នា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 អញ្ជើញកំឡោះក្រុមមុំលោកតាលោកយាយអ៊ំពូមីងមាទាំងប្រុសទាំងស្រីតាមតកមារហើយនឹងកមារីពួកយើងនៅព្រះសបាយអស់ដៃកុំទេខ្វល់អីរឿងអត់តាន់កាឡើងរួមទាំងអស់គ្នាពួកយើងឡើងរួមសបាយទាំងអស់គ្នាកុំបណ្ដោយវេលាកុំនៅរុញរាពួកយើងវាយឡើងឡើងរួមមកគ្នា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 